បើក្បាលវីដេអូមកក្រហមឆ្អិនឆ្អៅមកអំពូមីងឡើងតំណងតែម្ដងថ្ងៃហ្នឹងម៉ាក់ខ្ញុំមកធ្វើប្រហុកខ្ទិះណានេះអំពូមីងម៉ាក់ខ្ញុំដាក់ខ្លាញ់ជ្រូកអឺគ្រឿងបុកឆាវាទៅមកទៅមករួចហើយដាក់ម្ទេសអឺម្ទេសកិនណាអំពូមីងដាក់ម្ទេសកិនហើយទៅមកដាក់ប្រហុកកូរវាឆាវាត្រឡប់ចុះត្រឡប់ឡើងដាក់សាច់ជ្រូកសាច់ជ្រូកច្រាមចំនួន500ក្រាមកូរវាឲ្យសព្វមកបន្ទាប់មកដាក់ស្ករត្នោតចូលដាក់ស្ករត្នោតចូលមកស្ភាឆាវាទៀតឆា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 រួចហើយដាក់ទឹកអំពិលទុំចូលនេះអំពូមីងតមកកូរវាឲ្យសព្វអំពូមីងរួចហើយតមកដាក់ខ្ទិះដូងចូលហើយដល់ពេលដាក់ខ្ទិះដូងចូលនឹងហើយឈ្ងុយតែម្ដងអំពូមីងឈ្ងុយឡើងពេញផ្ទះតែម្ដងឆាវាទៅមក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 បែបនេះហើយបន្ថែមលឹកក្រូចសើចឲ្យកាន់ទៅឈ្ងុយទៀតអំពូមីងឥឡូវបន្ថែមប៉ុណ្នេះហើយកូរវាទៅមកទៅមកឲ្យសព្វមកឲ្យវារៀងរៀងទឹកបន្តិចហើយគឺថារួចជាអំពូមីងនេះអំពូមីងគឺថារួចរាល់ហើយយើងធ្វើការរៀបបន្លែរៀបលក់អីមកដួសដាក់ចានដាក់ម្ទេសតិចតិចញ៉ាំជាមួយម្ទេសយូរថាជាតិតែម្ដងណាអំពូមីងបើអំពូមីងចង់ដឹងអាចសាកធ្វើបានទៅនេះមួយឆ្ងាញ់។